មានភាសិតខ្មែរយើងបានពោលថាមនុស្សយើងស្គាល់មុខគ្នាតែមិនស្គាល់ចិត្តជាពាក្យដែលត្រឹមត្រូវគ្រប់កាលគ្រប់ពេលវេលាទាំងជាពាក្យដាស់តឿនស្មារតីឲ្យចេះប្រយ័ត្នចំពោះមនុស្សទៀតផងមនុស្សអាចសាងភាពបោកបញ្ឆោតបន្លំភ្នែកអ្នកដទៃយ៉ាងពូកែមើលខាងក្រៅល្អសំសួនប៉ុន្តែខាងក្នុងវាជារឿងផ្សេងដោយរូបដែលគេគូជាមួយនឹងរូបពិតចឹងឯងរូបគូច្រើនតែល្អស្អាតស្រស់បោះគួរឲ្យមើលជាងរូបពិតព្រោះមានការតាក់តែងទៅដោយពួរជាដើមមនុស្សដែលសាងភាពខ្លួនឯងឲ្យល្អមើលគឺចាំបាច់ត្រូវតែងទឹកមុខអាកប្បកិរិយានិងការសម្ដែងចេញផ្សេងផ្សេងទៀតព្រមទាំងពាក្យសម្ដីដើម្បីបិទបាំងខាងក្នុងដែលមិនល្អដូច្នេះហើយទើបកើតមានពាក្យថាស្គាល់មុខតែអត់ស្គាល់ចិត្តណាមានពាក្យហ្នឹងមកនឹងឯងដោយពោលមកនេះកាលបើកូននឹងខ្សែគប់ជាមួយនឹងនរណាទុកចិត្ត។